time for Papa Kelman. 73 again. Love, okay. សម្រាប់ខ្ញុំរីករាយទទួលថ្ងៃបាជាខ្ញុំបើខ្ញុំចាប់ខ្ញុំខ្ញុំចង់ធ្វើប្រគួតនៅទីនេះឥឡូវចង់ឲ្យបងប្អូនតាមនេះចង់ឃើញខ្ញុំប្រគួតនៅថ្ងៃខួបឆ្នាំនេះអត់ចង់អត់ទី1 Round 1អរគុណបងប្អូនសូមអរគុណបងប្អូនមិត្តទាំងអស់គ្នាThank you.
Thank you.